រងធំចាញ់វាវើតផងសិលកាទៀតចូលមករាប់ទទួលសិលរួយក៏ញ៉ៃដើមកូនប្រសាខ្លះញ៉ៃដើមប្តីខ្លះញ៉ៃដើមលោកខ្លះនេះមើលលោកឆាន់ប្រប្លែថារណាខ្លះមិនធ្វើបន់ហើយទៅនៅញ៉ៃដើមលោកទៀតអូក្មុំឡឡនោះគេដបងទៅនោះអីលើកធម្មតទៅត្រោះដេញរបៀបនោះល្អបើសេមិថាចេះតណាឡាកាអញ្ចឹងណាណាឡាកាទៅសាសិលសិលកទៀតមនុស្សយើងមិនเคยធ្វើបន់ហើយញ៉ៃដើមលោកលោកវត្តនេះក៏មិនជាលោកវត្តនោះក៏មិនជាអញឈប់ធ្វើបន់ហើយលោកមិនជាបើចង់បានលោកជាមួយប្តីហែងមបុណូផងប្រុសប្រុសគេគួយបោះលោកបោះនេនមកមិនដេញនិយាយដើមលោកឡាតែគេដេញថាបនត្រាដាច់សិលត្រាត្រូវអាបាត់គេដេញអាផងស្រីមិនគួយបោះមួយថ្ងៃដេញអុយដេញលោកធ្វើចេះខុសសិលហងខុសសិលហងបោះប្រមាណថ្ងៃហងដេញល្អឡើយមានរបាលនំបានមកទេទីទីនោះគុកធំមុនលោកទៅសួចមកទេមកជេរអញរហូតលើនេះជេរក៏ជេរតុតែក៏ទៅផុតហើយយំដាក់សិនណាបើសោតមកបើផឹកទឹកចេះលឺទៅយំលឺចងាញ់ណាក្រោកព្រឹកឡើងណាមនុស្សចាស់តម្រង់ទៅហាងណាតើណាយាយកុំយាយច្រើនដាក់មកសិនមកដាក់គ្រឿងអូដើរត្រង់ផ្លូវល្អណាស់យោមកហំទៅពិនជើងដាក់មាត់មកកំប៉ង់ពីកំប៉ង់ទៅហើយស្នេហ៍ក៏ទៅដល់ប្រទេសរើមប្រកឹបប្តីហើយស្នេហ៍មកចាំកាណាតើនេះរនេះរំដែរប្រកឹបប្តីខ្លាចតែប្តីមិនញញរឿងប្រកឹបនេះហៅថាបើរឿងយាយដើមគេក៏ចេះខ្លាំងប្លេះអារឿងធ្វើស៊ីរੂស៊ីនេះមិនក៏មិនសូវចង់ខ្លះទិញគេគ្រប់យ៉ាងយំខៃថៃនោះណាទិញគេគ្រប់យ៉ាងដាំតាបាយប្រងឯងបើដើមមិនលឺបុកម្ទេសបុកអុយខ្លះសងៃស្ងាត់ជ្រីបតនព្រឹកតនរងាចគេមកលក់ដល់មុខប្រទេសដានសៃដានខួដានណាដលាងម៉ាលីឌឺកັບខោធុំលាសាវបាទទីងក្រៅរួចពោលថាឯងកសត់កសត់ប្រអុយបើចេះតាទីងគីតាដើមលឹកគ្រីមដេញដាំត្មាគិតថាដល់ឡានទេហូមកគ្លោ1000ដុល្លារណោះអូដាំស៊ីខ្លះយងទីងគីតាស្រាប់យាយតាអ៊ីណេចូលសិលឧបោសថច្រើនយីថៃនំមានទេយំមាត់ពូចត្បတ်មាត់ពូចតោវត្តតន្តោពិនតោឆ្នាំងអុយមិនសោះធ្ងន់ទេស្រាលត្រឡំវិញធ្ងន់កណ្ដុកតោវត្តដែលគេធ្ងន់លែយាយនេះឲ្យបន
អាតនតូនបុកម្ទេសប៉ណេះបាយបន្តិចលប់មកវិញត្រីប្រព័ន្ធភ្លួតដៃដាក់មកវិញនេះគឺទៅធ្វើបន់ស្រុកខ្នេះមានឡារុយណែយងកម្ពុជានេះមានណាមានតែណោះមានតែសាច់តើមកឃើញត្រីខ្មែរតើមកសោកហ៊ានឆាន់ទេយងតើមកគឺឃើញហើយតើមកទៅទេភ្នំពេញលប់មកវិញឃើញគិងគួយលើស្រះតែនេះអ្នកបលឡានតើគេធ្វើអុយនោះតើគេជួអាចជួអាចធួយឲ្យត្រីវិស៊ីចុះត្រីយកទៅណាលក់ឲ្យថៃអូគិតក្នុងចិត្តអញខុសខ្លួនតើបាត់លក់ឲ្យថៃតើថៃល្ងងម្លេះសាក្រយមកត្បាមកខ្មែរដែកគុណនេះឆាន់ត្រីទំលីសាបសាបទៅចុះអញមិនដាក់មឺតទេមានដាក់ទេផងតែប៉ាអាចវៀតណាមណាម៉ែប៉ាត់ភុំភុំតូងអូផតល្ងងមែនប៉ាត្រីអាចអ៊ីថៃมันមានរានងចូលវត្តចូលវាមរសាសិលมันមានទេយងគួយតែម៉ាត់តោតូនណាមិនរួចទេមួយជាប់ចៅតូនណាមិនរួចក៏ចៅតូនណាមិនរួចមើលយ៉ាងផងយាយចេះមើលកសក់មើលតោស្អាតបំនៅថៃនោមហ៊ានកទេគេខ្លាចសក់វាម៉ត់มันល្អมันស្អាតយាយនេះរសាសិលបោសុតរួយណាហើយយាយរាសិលបោសុតផងយាយណោជាតោគាត់ធ្វើយ៉ាងយាយជីថៃណឺយាយជីនៅឯថៃយោមលប់ពីវត្តទៅឃើញក្តាមស្រក់ទឹកមុតតកធ្វើណាបានក្តាមណោអញក៏រាសាសិលនៅផងយកក្តាមទៅខ្លាច់ដាច់សិលបើអញយកសិលអត់ក្តាមធ្វើយ៉ាងណាណោះអញនឹងយកក្តាមឬយកសិលគិតតោគិតមកយកអាតង់ក្តាមតង់សិលស្រេះដាំសោទឹកពុំតពុះក្រក់ក្រក់ក្រក់ល្អមិនហ៊ានដាក់យំទុកកាច់ឈើមក2ដាក់លើឆ្នាំងធ្វើសពៀនអោះកម្មណាកម្មនៅនោះនៅក្តាមអញមានស្លាប់ឯងទេអញខ្លាចបាបអូឯងដើរឆ្លងសពៀនបផុតក៏ផុតបំផុតក៏កម្មសិនឯងអាទុយទុយទៅប៉ាត់កំ plung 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 មកនៅអាក្តាមធំអាទង្គាបធំកញ្ញាងនោះដើរទេតាទេតត់ផត់ផត់យាយមិនយอมអើយឈប់ឯងធំជាងគេកែខ្លួនទៀតម្ដងថាទៅទៀតម្ដងក៏ប៉ាត់ plung នេះកម្មសិនឯងណើនេះផងយាយជីនេះក្បែរទៅធ្វើយ៉ាងចោះណាបើវត្តជាមិនផងយិងតអន្តរាយយាយជីសបាស់បាយមិនណគ្រូមិនក៏មកក្រៅលោកចៅអធិការមកពីបែនបាទលោកចៅអធិការនោះក៏មើលរៀលផងយាណាម៉ែជីមីខ្មៅក៏ពងមីក្ហមក៏វាពងមីទសក់ក៏ពងមីសក៏វាមិនពងយាយជីតែនឹងពងអាលើងវាមិនឡើងយាយជីនោះគិតច្រើនខ្លាំងចំណាប់វានឹងពងវាអាលើងវាមិនឡើងអើយនោះថាមើលតើអាលើងភឺណែមាននៅណាយំ
នេះបរាសាសិលបាននេះកើតមកជាតិនេះល្អយំតាមអង្គីបានរសាអង្គីតរេងជាតិពីដើមនោះកើតមកប្រោផងអាក្រក់ផងបើចង់មានឲ្យរែងធ្វើបុណ្យធ្វើបុណ្យយ៉ាងណាធ្វើបុណ្យដាក់បាត្រដាក់បាត្រលូតង់ព្រឹកអេក្មេនេះស្រួលយំមកបន្ទឿនទេលោកគេដើរថ្ងៃហាំត្រង់ម៉ោង3ម៉ោង4មិនចាញ់មានបាត្រអ៊ីថៃនោះមិនទាន់ភ្លឺជាលោកចាញ់ពីវត្តហើយមើលតែមើលស្រកឈើឃើញតែកចៃហើយភឺលោកប៉ុណាយយមក៏ដាំបាយមិនទាន់យមដាំបាយមិនទាន់ក៏ខឹងនឹងលោកទៀតលោកអារ៉ាក់ឲ្យមកពីព្រឹកលើទេលោកក៏ខឹងទីផ្ទះរបាលក៏ក្រោកថ្ងៃលើទេខុសទាំងអស់យមមានលោកតាមួយអង្គទៅបិណ្ឌបាតអូលោកតាមកថ្ងៃម្លេះកូនស៊ីបាយតរៀនហើយពួរក៏កដររហូតទៅថ្ងៃក្រោយទៅពិព្រឹកឡៅមកពិព្រឹកម្លេះមិនទាន់ទេបាយមិនទាន់បានជឿតផងកត់ក៏រហូតពុតថ្ងៃទី3ក៏ទៅអាពីមិនទាន់ភ្លឺជាទង្គុយនៅក្រុមដើម7យោមចុះលុចកែព្រោះយោមចោមហោលោកតាមកពីយប់លេះអើឆ្អិនព្រះណាដាក់ព្រះនោះលើយបាទយោទឿនមនុស្សមានយាយនោះមួយមិនគួយដាក់បាទមិនគួយដាក់បាទតែម្ដងណែមនុស្សមិនគួយដាក់បាទយោដាំបាយវាជ្រាយឃើញលោកដល់មកមួនលោសូរគាត់ឲ្យលោកឈប់ណាមួនលោសូរគាត់ទៅមួនឲ្យងឹបណាមួនសរគាត់លោកក៏ឈប់ណោបើបាទណាមនុស្សមិនគេដាក់បាយបាយវាជ្រាយណោដាក់ទៅជិបវិញគោះបាទលោកប្របាយកចាយព្រៀតចកែរត់មកក្រៅមកត្របាក់បាយខំបាយត្រូវជើងយាយយាយជីចកែយាលើងព្រឹកក៏ឈ្មើមុខឯងថាតែព្រឹកក៏មិនរស់ស៊ីជាឯងគាត់ខឹងនៅចកែណោគាត់ថាចកែយំចកែគិចផុតលោកមិនរវាំងខ្លួនតតែបាក់កណាត់សំងតែដួលពុះផាពោះទៅអាបាយកតោផោបាយលោកកតោផោលោកទៅមានរយខ្មែរណាយំអ៊ីតមកសອບអ៊ីថៃមានប៉ុនមានទៀនអុយក៏ខ្វៃធ្វើស៊ីមិនជាបើទេបន្តាទីប៉ុនបញ្ចោធៀតប៉ុនខ្មោចប៉ុនស៊ីម៉ាអុយខ្វៃມັນផុតអារបាលរពូទេស្រតឡាយស្ររពូសររពូសរតឡាយតាយរពូរពូតឡាយដល់ឡាវិមត់ពូចអារបាលរពូនេះណាមែននេះឡាវមត់ពូចមិនដែកគុណឆាន់ច្រើនច្រើនច្រើនស្ដីស្តឡាយនោះខៃឧដនឬមុនតបាមកទេមុនដែកគុណមកឆាន់ត្រង់នេះណាតបាថាទេតាមឆាន់ខៃអូសមាច់រួចតាមទៅអត់មានបញ្ហាទេអាហារសម្បូរខ្លាំងណាស់ខ្មែរណោតាមក៏មកណោលើតែសម្បូរខ្លាំងលើកមកមុខដែលដែលលើរពោតាមមិនក៏មានរពោចាយោមអូដែលលក់អ៊ីថៃនៅទៅពីខ្មែរណែឯងថាអីចង់ទៅស្ដាប់ចង់ទៅប្រាប់ផងព្លីទុកឃើញរពោមកអាចាប់ឲ្យຫມត់គួរឲ្យទៅដល់ថៃ
ើស៊ីបានប្រុសស្រត្រាយសរពូសរពូសរត្រាយតែរពូលឹងត្មាបរយន់រពូពីត្មាមុនបូគេតបរយអុយលហៅណោលហៅក្រិនហើយសរស៊ូយ៉ាងកូនប្រាំងណោះដាក់បាតដាក់បាតអុយអាទិស្ថានរណាខ្លាអាទិស្ថានច្រើនណាពីបនលុយផុតដែលជាតិខ្ញុំសាងសំអិសំអាងស្រែកធ្វើខ្វើចខ្វើចតែងដាក់បាត3វេកណាទិសស្ថាន10នាទីឲ្យខ្ញុំសក់កាយសบายใจឲ្យខ្ញុំសក់កាយសំបាយខ្លួនឲ្យប្តីខ្ញុំជាឲ្យកូនឲ្យចៅឲ្យខ្មោចយាយខ្មោចតាពនរូមត់បាត់តពូលបាយមកវេកណាមានយាយនោះមួយយំគិតដាក់មួយថ្ងៃមួយអង្គប៉ុណ្ណោះបើថាលោកអង្គណាតប៉ៃយាយនេះសួយលើយគិតមានដាក់តែយំអាលឹកម្ដង10ផ្លែបាយមួយឆ្នាំងតប៉ៃយាយនេះក៏ប្រកាប់ຕ້ອງឆ្នាំងលើយដាក់បាតអាលឹក4 10ផ្លែប៉ុណ្ណោះខ្នរ4 10លោកណាតប៉ះចោចឆ្អែតមកវិញលរៀងលើយផ្លូវនោះនាងវិសាខាធ្វើបុណ្យអតិស្ថានកើតជាតិណាជាតិមួយអោយទ្រព្យសម្បត្តិកើតព្រមខ្ញុំក្នុងទិសទាំង4ហើយទ្រព្យសម្បត្តិនេះអោយបានឧបធម្មព្រះពុទ្ធសាសនាបានថ្វាយលោកព្រះលោកសង្ឃបានស្ដាប់ធម៌លោកព្រះគ្រប់គ្រប់ជាតិនេះមនុស្សមានបនគេអតិស្ថានយងស្រុកឯងមានចោអតិស្ថាននោះតាំងទៅលើមេសុតចង់ទៅតាសវណ្ណដែងគេសវណ្ណនុយណាបញ្ញៃតានោះចូលវត្តចូលវាក៏ចូលខ្លាំងណាពេកទោះយាយសុតមុនរងាចទៅផងឯងតរងាចក៏កសោតអរហង្គសម្មាសម្ពុទ្ធោភិក្ខវេព្រឹកកសោតចោអបទាបៀតវាមកវាធ្វើការវានឿយវាដេកមិនបានពុំទាំងដេកលក់ស្រួលអាមុនភ្លឺអរហង្គសម្មានេះវារំខានទេវាទៅចូលអាឈុតមកឡាំអាប្រភ្លឹបប្រផ្លាប់យាយពុំត្អុចធូបឲ្យទៀនបែទៅហូស្ដីចេះប្រភ្លឹបប្រផ្លាប់មកអាឈុតមកឡាំវានេះរណាទេវតាទេវតាមកទុយឃើញយាយនឹងតារែងសោតមុនក៏ថាមកយោយាយនឹងតាទៅស្វាន់យាយគេថាតាទៅមុនទៅកើតកើតគេប្តីតាថាឯងយាយតាជូតចក្របីល្បួន10រាំងខ្វៀលយាយណាទៅមុនទៅឯណាបានយើងអាណាជ្រូកណាមឿននោះព្រោះគេនឹមទៅស្វាន់ខ្លាចយាយទៅចុះមិនទៅទេទេបើមិនទៅស្អីឈប់សោតមុនណឺចាឈប់សោតលើយោខ្លាចគេយកទៅសវណ្ណមកដល់បនខ្លាចយើងនេះហៅថាបនខៃខ្លួនមិនផលបនខៃចិត្តបនខៃចិត្តផងអនុមោទនាព្រះគេឃើញគេធ្វើความជាធ្វើបនធ្វើទៀតយើងលើកតែអនុមោទនាមានលោកតាមួយអង្គគិតមិនចេះទេហើយយំគិតនៅអូយខេតជប់លាវក្នុងណាជប់វៀងច័ន្ទនៅសុគន្ធនគរគេមុនទៅទេគិតក៏មិនចេះទេគិតក៏ចេះតែរាប់គេតែថាលោកពូធេតពេនបពេនគេថាណា
ពេនកាត់សានមើអឿននិមន្តទៅទេដឺអឺតើអឺបើពេនញ៉ាំងផយោមទៅផត់គឺក្តៅខ្លួនគឺអញយោអុយទៅទេគេស្ដាប់ចេះស្អែកអញចេះតតិចទទួលទៅឃើញនាងរញ៉េរញ៉ោយ៉ាងនាងវត្តនេះចេះនាងណ້ອຍនាងណ້ອຍមកភិកមានញ៉ាំងលលងពូមើអឿននិវាងបវាងទៅនាំលងពូដឺไปเฮ็ดหยังไปเทศหลวงปู่เทศเป็นอยู่บ่เออมันอยู่นําหัวนี่ล่ะเด็กมันลูกวัวปรึกโยมมันนี่ตุติเรื่องอุ่ยปรึกเลิงเด้อกัดดบเคยสัตว์วิเฮอสัตว์ปุบปุบเน้นน้อยเน้นน้อยนกอีหยังนี่นกยุงปู่เออได้แล้วคํานึงก็ก็เลิงเลยบินตําๆนี่แม่นนกยุงដើទៅទៀតណែណ້ອຍនកអីយ៉ាងឡើយវិញនកកចៅលោកពូអើដៃអីแล้วខំនឹងកត់កលើណោះវិញតាំតាំនេះមិននកញូងវិញសូងសូងនេះមិននកកចៅដើទៅទៀតទៅប៉ះកូនក្រួយនកអីយ៉ាងឡើយណែនកឃុំលោកពូអើដៃអីแล้วខំនឹងគាត់ក៏ឡើងប្រកបសិនគាត់បិណ្ឌតាំតាំនេះមែននុកញូងបិណ្ឌសូងសូងនេះមែននុកកាចៅបិណ្ឌខៅឡៅនេះមែននុកឃុំចប់តោប៉ាត់តោគីក៏ថានិមន្តទេសលើយលោកពូគាត់ក៏តាំងណមោទេរួយគាត់ក៏ឡើងប្រងឯងយំបិណ្ឌតាំតាំនេះមែននុកញូងបិណ្ឌសូងសូងនេះមែននុកកាចៅบินเข้าเหล่านี่แม่นนกคุ้มห้อยจุ่มจุ่มมันก็แม่นห้อยมาเทศสลองสาลากระซำนี่ละโยมเออ